គាត់ខ្លួនជនសង្ស័យ2នាក់រួមទាំងថ្នាំញៀនកេតាមីនចំនួន250ដបនិងមេដំហ្វេតាមីន2ថង់នៅថ្ងៃទី20ខែមិថុនាឆ្នាំ2018វេលាម៉ោង 15:30 នាទីកម្លាំងកងរាជអាវុធហត្ថខេតបានចុះប្រតិបត្តិការបង្ក្រាបករណីជួញដូរសារធាតុញៀនខុសច្បាប់ក្រោមការដាក់វិធានការរបស់លោកអូដំសេនីត្រីបោនប៊ីនចាមេបញ្ជាការកងរាជអាវុធហត្ថខេតនិងឃាត់ខ្លួនជនសង្ស័យចំនួន2នាក់នៅចំណុចស្ពានតាផាន់ស្ថិតនៅភូមិក្បាលស្ពានសង្កាត់ព្រះពលាស្រុកសេរីសុផុនលោកវរៈសេនីយ៍ឯកសប៊ុនសឿនមេបញ្ជាការរងកងរាជអាវុធហត្ថខេតទទួលការងារគ្រឿងញៀនបានបញ្ជាក់ថាបានទទួលបានវិធានការរបស់លោកឧត្តមសេនីយ៍ត្រីបោនប៊ីនមេបញ្ជាការកងរាជអាវុធហត្ថខេតនឹងបានទទួលបានការអនុញ្ញាតពីលោកមាសច័ន្ទពិសិដ្ឋព្រះរាជអាជ្ញាអមសាលាដំបងខេត្តលោកបានដឹកនាំកម្លាំងកងរាជអាវុធហត្ថខេត្តសហការជាមួយកម្លាំងមូលដ្ឋានកងរាជអាវុធហត្ថក្រុងសេរីសុផាន់បានចុះប្រតិបត្តិការបង្ក្រាបករណីជួញដូរសារធាតុញៀនដោយខុសច្បាប់និងឃាត់ខ្លួនជនសង្ស័យបានចំនួន2នាក់ម្នាក់ឈ្មោះឡាយតិតសីហាភេទប្រុសអាយុ28ឆ្នាំម្ចាស់ថ្នាំរស់នៅភូមិជ្រៃកោងឃុំស្លាកែតក្រុងខេត្តបាត់ដំបងពីឈ្មោះឌឿមមិនីភេទប្រុសអាយុ22ឆ្នាំម្ចាស់រថយន្តរស់នៅភូមិគីឡូម៉ែត្រលេខ4សង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតនិងវត្ថុតាងរួមមានកេតាមីនចំនួន250ដបមេតំហ្វេតាមីនទឹកកកចំនួន2កូនថងតូចស្មើនឹង 5.25 ក្រាមទូរស័ព្ទដៃចំនួន4គ្រឿងអត្តសញ្ញាណប័ណ្ណ1សន្លឹកប័ណ្ណបើកបរ1សន្លឹកកាតគ្រីរថយន្ត1សន្លឹកប័ណ្ណធនាគារ1សន្លឹកលោកវរៈសេនីយ៍ឯកសប៊ុនសឿនបានបញ្ជាក់ថាក្រោយពីការស្រាវជ្រាវទទួលបានមុខសញ្ញាជនសង្ស័យខាងលើហាក់បានដឹងខ្លួនហើយបើករថយន្តម៉ាកកាមេរីបាឡែនពណ៌ស្ករពាក់ស្លាកលេខបន្ទាយមានជ័យ 2A4432 កិច្ចពីការតាមរបស់សមត្ថកិច្ចតាមបណ្ដោយផ្លូវជាតិលេខ5ពេលនោះកម្លាំងយើងក៏បានដេញតាមពីក្រោយរហូតដល់ចំណុចស្ពានតាផាន់ទើបកម្លាំងយើងអាចឃាត់បាននិងធ្វើការឆែកឆេរនៅនឹងកន្លែងរួចបញ្ជូនមកទីបញ្ជាការកងរាជអាវុធហត្ថខេតប្រគល់ជូនកម្លាំងជំនាញចាត់ការតាមនីតិវិធីលោកឧត្តមសេនីយ៍ត្រីបោនប៊ីនមេបញ្ជាការកងរាជអាវុធហត្ថខេតបានបញ្ជាក់ថាយោងតាមចម្លើយសារភាពរបស់ជនសង្ស័យខាងលើរួមនឹងវត្ថុតាងកម្លាំងជំនាញបានកសាងសំណុំរឿងបញ្ជូនជនសង្ស័យនិងវត្ថុតាងទៅតុលាការដើម្បីចាត់ការតាមនីតិវិធីចា៎បាទគឺពាក់ព័ន្ធនឹងគេថាសារភាពគ្រឿងញៀនចា៎ច្រើនមែនតែនបាទអានេះគ្រាន់តែថាការបង្ក្រាបត្រួសត្រាសហ្នឹងគេណាចា៎បាទបង្ក្រាបត្រួសត្រាសទេមិនមែនបង្ក្រាបឲ្យមែនតែនទេគ្រាន់តែត្រួសត្រាសបង្ក្រាបបានប៉ុណ្ណឹងមកបង្ក្រាបមែនតែនទៀតគឺចា៎ខ្លាំងមែនតែនបាទអញ្ចឹងសូមឲ្យគេថាកងកម្លាំងសមត្ថកិច្ចដែលជាមន្ត្រីជំនាញក្នុងការបង្ក្រាបគ្រឿងញៀនហ្នឹងចា៎បាទបាទមេតាគេថាប្រឹងប្រែងមែនតែនគុំធ្វើតែមួយពេលហើយចោល3ពេលចា៎បាទបើថាធ្វើគឺធ្វើរហូតបក្រាបគឺបក្រាបរហូតព្រោះតែបក្រាបតាពេចប៉ុកវាអត់អស់ទេចា៎វានៅតែមានតរ៉ែលបាទតួដកឬដកកែវទៅបានវាអស់បាទអញ្ចឹងគុំបក្រាបហើយហើយដូចមិនទេកញ្ញាពាក់ព័ន្ធនឹងការបក្រាបគ្រឿងញៀនគ្រឿងអីហ្នឹងដូចយើងមិនដែលឮឃើញថាគ្រឿងញៀនដែលបក្រាបបានហ្នឹងបកគល់ទៅណាទៅណីដូចអត់ដឹងណាកញ្ញាដឹងដឹងនៅប្រភពវាសោះចា៎បាទជារឿងមួយចម្លែកសម្រាប់យើងណាបាទព្រោះអ្នកសារព័ត៌មានយើងបានដឹងតែថាការបង្ក្រាបគ្រឿងញៀនតែយើងមិនដឹងថាទីបញ្ចប់នៃការបង្ក្រាបគ្រឿងញៀនហ្នឹងតើគ្រឿងញៀនហ្នឹងវាយកទៅរក្សាទុកនៅឯណាយើងអត់បានចាប់អារម្មណ៍លើចំណុចហ្នឹងកញ្ញាយើងចាប់បានតែអ្នកប្រើប្រាស់ហ៎បាទបើអ្នកចែកចាយអត់ដឹងថាមកពីខាងណាបាទបើសិនជាបែបហ្នឹងមែនសូមឲ្យសមត្ថកិច្ចគាត់បង្ហាញទីតាំងនៃការបង្ក្រាបគេថាគ្រឿងញៀនដែលបានហើយយកទៅដាក់នៅទីតាំងណាបញ្ជូនទៅកន្លែងណាច
bà đam bay ở địa bàn chỉ điểm tận ở cái này và cà phai màu bình chọp cục hái mà lụt cường nhiên lụt cường nhiên hái thì chọp cục bìa đôi bập nó viên nó đỏ đá chưa đỏ đá đấy nhá bà mà khó vì sầm tay con dế có thằng đỏ đá đá một đỏ đá đá bà tranh vẫn giờ hào chừng muốn tiện bàn là sạ chạ ip bay cái lấy cái căn giờ hào tiền ạ à nó biết chắn cái nhỉ anh đang xong rồi mà nó cái group còn like hay nông đi tìm nông quanh dương còn sờ bầu đấy nhá bà đầm bon mà chừng luôn cái là đầm bon lẽ một bà lẽ một nó nông lọc là bảy nhá nhỉ lọc là bảy để cái là lọc là bảy để và té và có ca trái trái sao thì tự nhiên anh đang tam ca lịch lịch để mà chỉ có bà rica mà chỉ đuôn máu